នេះគឺជាស្រកាត្រីដែលជួបឈ្មោះថាជាស្រកាដែលរឹងមាំបំផុតក្នុងលោកដែលវាគឺជាស្រការបស់ត្រី Arapaima ដែលត្រូវបានគេស្គាល់ផងដែរថាជាស្ដេចត្រីទឹកសាបឬអធិរាជទឹកសាបនៅក្នុងអាងទន្លេ Amazon និងជាត្រីនៅក្នុងក្តីស្រមៃរបស់បងអ្នកនិយមស្ទូចត្រីឲ្យទៅស្ទូចវាបានមួយអីគឺថាមហាសានសប្បាយចិត្តរំភើបដូចជាបានឃើញ idol លើកពាន World Cup យ៉ាងអញ្ចឹងដែលវាគឺជាត្រីទឹកសាបដែលមានទំហំធំបំផុតក្នុងលោកហើយក៏ជាត្រីដែលមានតម្លៃថ្លៃផងដែរដោយតម្លៃរបស់វាមួយក្បាលចាប់ពី$125រហូតដល់ទៅ$26,000តែម្ដងអាស្រ័យលើទំហំចំនួននៃការបញ្ជាទិញរូបសម្រស់និងប្រភពនៃការនាំចូលឥឡូវយើងទៅស្វែងយល់អំពីស្រការបស់វាវិញដោយស្រការបស់វាគឺមានចលនាសម្ព័ន្ធឋានានុក្រមបន្ទះទាំងនេះមានចលនាសម្ព័ន្ធស្រទាប់ដែលដំណើរការជាប្រព័ន្ធបែងចែកជាពីរស្រទាប់សំខាន់ដោយស្រទាប់ខាងក្រៅគឺជាស្រទាប់រ៉ែរឹងស្រទាប់នេះគឺសម្បូរទៅដោយសារធាតុរ៉ែនិងរឹងមាំល្អខ្លាំងណាស់ដែលធ្វើឲ្យសូម្បីតែធ្មេញរបស់ត្រីពីរ៉ាន់យ៉ាដែលគេល្បីថាមុតនឹងកម្លាំងខាំខ្លាំងមហាសាលក៏មិនអាចខាំស្រការបស់វាមុតនោះដែរឬសូម្បីតែក្រពើក៏ខ្ជិលឆ្លុះជាមួយវានៅពេលដែលឃើញស្រការបស់វាបែបនេះចំណែកស្រទាប់ខាងក្នុងគឺមាន collagen រឹងសំឡើងពីសរសៃ collagen ដែលមានការរៀបចំជាស្រទាប់ក្នុងចលនាសម្ព័ន្ធប្រភេទ Bulican ដែលត្រូវបានគេស្គាល់ផងដែរថាជាក្តារបន្ទះរមូលដែលស្រូបយកនិងចែកចាយកម្លាំងប៉ះទង្គិចដើម្បីការពារស្រកាពីការបាក់បែកហើយបើតាមការធ្វើតេស្តរបស់អ្នកវិទ្យាសាស្ត្រគឺបានបង្ហាញថាស្រកា Arapaima គឺមានភាពរឹងមាំពីការបែកបាក់ខ្ពស់ចាប់ពី100ទៅ200 kg ម៉ែត្រការ៉េតែម្ដងដែលត្រូវបានគេចាត់ទុកថាខ្ពស់ខ្លាំងសម្រាប់វត្ថុធាតុដើមធម្មជាតិមិនតែប៉ុណ្ណោះនៅពេលដែលមានស្នាមប្រេះកាត់ឡើងនៅក្នុងស្រទាប់ខាងក្រៅស្រទាប់ collagen ខាងក្នុងអាចកំណត់ការខូចខាតពីការរីករាលដាលតាមរយៈយន្តការដូចជាការលាតសន្ធឹងការបង្វិលនិងការបំបែកសរសៃ collagen ដើម្បីជួសជុលកន្លែងខូចខាតនោះបានទៀតផងនៅពេលដែលវាមានភាពរឹងមាំដល់ថ្នាក់នេះអ្នកវិទ្យាសាស្ត្រក៏បានសិក្សាអំពីចលនាសម្ព័ន្ធនេះដើម្បីរចនាគ្រឿងសឹកការពារគ្រប់កំភ្លើងឬឈុតការពារដែលមានភាពរឹងមាំហើយថែមទាំងស្រាលជាងមុនជាហេតុដែលធ្វើឲ្យវាមានតម្លៃកាន់តែថ្លៃព្រោះអាចយកទៅចិញ្ចឹមធ្វើជាត្រីលម្អក៏បានកាប់សាច់លក់ក្នុងហាងប្រណិតក៏បានចំណែកស្រការបស់វាឥឡូវនេះគឺកាន់តែមានតម្លៃបន្ថែមទៀតអរគុណដែលមើលដល់ចប់ដោយคลิปវីដេអូនេះគឺ sponsor ដោយ Claymah Bedbook Brand Feeling ហើយបងប្អូនអាចទៅស្ដាប់ការណែនាំរបស់អ្នកប្រើប្រាស់យើងបានមានភ្ញៀវសួរច្រើនខ្លាំងមែនតើ Claymah Feeling នេះក្រៅពីប្រើលើមុខអាចប្រើលើក្លៀកបានដែរឬអត់គឺប្រើបាន 100% ទូទៅចង់លាបលេខក្លៀកបានប្រសិទ្ធភាពខ្ពស់បានក្លៀកសម៉ត់រលោងទាំងអស់គ្នាអាចបិទ Claymah ទៅលើក្លៀកហើយ option មួយទៀតអ្នកទាំងអស់គ្នាអាចយក scrub លេខទឹកឃ្មុំព្រៃឬក៏ scrub កាហ្វេយកមកទៅដោះក្លៀកនឹងក៏ជួយឲ្យម៉ត់សាហាវខ្លាំងដែរសម្អាតក្លៀកឲ្យស្ងួតស្អាតរួចហើយរៀបលេខក្លៀក Feeling នឹងសម៉ត់ខៃបាត់បែកយកបាត់ក្លិន